សូមជូនរឿងចិញ្ចៀនវេទមន្តនិទានពីគ្រួសារមួយដែលមានជីវភាពក្រីក្រមានស្ត្រីចំណាម្នាក់ដេកឈឺនៅនឹងគ្រែហើយគាត់មានកូនស្រីម្នាក់ឈ្មោះលក្ខនាងតែងតែទៅបេះបន្លែនៅលើភ្នំដើម្បីយកមកលក់ហើយយកប្រាក់យកទៅចិញ្ចឹមម្ដាយរបស់នាងហើយនឹងមើលជំងឺម្ដាយរបស់នាងរៀងរាល់ថ្ងៃមុនពេលនាងទៅបេះបន្លែនាងតែងតែលើកបាយលើកទឹកយកមកបញ្ចុកម្ដាយរបស់នាងរួចរាល់ហើយទើបនាងត្រូវទៅរកបន្លែទៀតហើយមែនទេចាកូនត្រូវទៅរកបន្លែទៀតហើយម៉ែពេលលាក់និយាយជាមួយម្ដាយរួចរាល់ហើយលាក់ក៏ចេញដំណើរទៅបេះបន្លែពេលដែលលាក់ដើរទៅដល់ពាក់កណ្ដាលផ្លូវនៅក្នុងព្រៃស្រាប់តែឮសំឡេងល្វើយល្វើយឲ្យនាងជួយចេញពីកំពូតព្រៃមួយជួយផងជួយផងជួយខ្ញុំផងអ្នកណាក៏បានដែរជួយខ្ញុំផងសំឡេងអីហ្នឹងតើមានរឿងអ្វីកើតឡើងនាងក៏ដើរសំដៅទៅរកសំឡេងនោះហើយនាងក៏បានឃើញទន្សាយមួយក្បាលដែលមានរបួសយ៉ាងធ្ងន់ធ្ងរជួយខ្ញុំផងបើអ្នកជួយខ្ញុំខ្ញុំមិនផ្លិចគុណអ្នកទេខ្ញុំនឹងតបស្នងសងគុណអ្នកវិញទន្សាយតូចតើឯងកើតអីហ្នឹងហេតុអ្វីក៏ឯងមានរបួសធ្ងន់ធ្ងរយ៉ាងហ្នឹងខ្ញុំត្រូវព្រីម្នាក់មានបំណងចង់មិនខ្ញុំយកទៅធ្វើជាអាហារទៅធ្វើឲ្យខ្ញុំមានរបួសលាក់ក៏បានទៅបេះឆ្លឹកថ្នាំយកមកបិទលើជើងទន្សាយហើយទន្សាយក៏មានអារម្មណ៍ថាទូស្បើយជាងមុនពេលនោះដែរទន្សាយមានអារម្មណ៍រីករាយយ៉ាងខ្លាំងពេលដែលខ្លួនព្យាបាលរួចជាពីជំងឺខ្ញុំអរគុណអ្នកខ្លាំងណាស់ខ្ញុំនឹងតបស្នងសងគុណអ្នកវិញយ៉ាងពេញចិត្តរំពេចនោះដែរទន្សាយក៏យកចិញ្ចៀនមួយវង់ដែលជាចិញ្ចៀនវេទមន្តយកមកប្រគល់ឲ្យលាក់ហើយលាក់ក៏បានឃើញចិញ្ចៀននោះហើយក៏មានអារម្មណ៍រីករាយយ៉ាងខ្លាំងចំពោះការតបស្នងសងគុណពីទន្សាយខ្ញុំអរគុណខ្លាំងណាស់ចំពោះការតបស្នងសងគុណរបស់អ្នកខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់នេះជាចិញ្ចៀនវេទមន្តពេលដែលអ្នកបងប្រាថ្នាអ្វីវានឹងដូចបំណងរបស់អ្នកពេលដែលឮទន្សាយនិយាយដូច្នោះហើយលាក់ក៏មានអារម្មណ៍ត្រេកអរយ៉ាងខ្លាំងហើយនាងក៏បានបួងសួងឲ្យម្ដាយរបស់នាងជាពីជំងឺហើយឲ្យផ្ទះរបស់នាងលែងក្រដូចមុនពេលដែលនាងដើរទៅដល់ផ្ទះនាងក៏បានឃើញម្ដាយរបស់នាងឈរនៅមុខផ្ទះដែលផ្ទះរបស់នាងនោះមិនមែនជាផ្ទះអ្នកក្រដូចមុនទេផ្ទះរបស់នាងធំស្គមស្កាយពេលនោះដែរនាងក៏សប្បាយចិត្តយ៉ាងខ្លាំងចាប់ពីពេលនោះមកគ្រួសាររបស់លក្ខលែងលំបាកដូចមុនហើយហើយគ្រួសាររបស់លក្ខក្លាយជាគ្រួសារមួយដ៏រីករាយដ៏សប្បាយរឿងនេះសូមចប់ដោយបងរីបូសូមអរគុណសូមបងប្អូនទាំងអស់គ្នាជួយចុច Like នឹងចុច Subscribe ដើម្បីផ្ដល់កម្លាំងចិត្តដើម្បីឲ្យយើងខ្ញុំធ្វើវីដេអូថ្មីថ្មីជូនបងប្អូនទាំងអស់គ្នាទស្សនាសូមអរគុណ